ชั่วโมงแสดงป่ะខ្ញុំឈ្មោះច្រឹងវរតชื่อเจริญโบรสนะครับก็อายุประมาณอายุ21ឆ្នាំ21ไอเป็นรุ่นพี่ผมเพ่ตำแหน่งได้ตำแหน่งอะไรตำแหน่งเขาพูดว่าอะไรภาษาเขาเห็นพูดว่าเลี้ยงบอลตราป่ะว่า possession ខ្ញុំលេងបំរើការពារដមីอะไรวะพี่midfielder อ๋อ midfielder midfield defender เล่นกองกลางครับพี่เขาเล่นกองกลางก็เล่นที่ไหนมาก่อนทุกวันนี้เล่นอยู่อะไรเล่นอินาโมខ្ញុំមកពីក្លឹបក្រសួងការពារជាតិ Army National of Defense ผมก็ฟังไม่ค่อยรู้เรื่องเหมือนกันมาจาก Army มาจาก Army FC ก็ยินดีต้อนรับเวลคัมอยู่นะจับมือกันหน่อยดิจับให้มันดีๆหน่อยมันแข็งแรงไอ้เหี้ยมันก็ไม่อยากเอามานะครับខ្ញុំបាទឈ្មោះច្រឹងបរតមកពីក្លឹបក្រសួងការពារជាតិខ្ញុំបាទអាយុ21ឆ្នាំបាទតម្រង់លេងរបស់ខ្ញុំដមីការពារគឺបើគេហៅអង់គ្លេសគេហៅថា midfield defender ខ្ញុំកាត់នៅស្រុកកំណើតរបស់ខ្ញុំកាត់នៅភ្នំពេញកាត់ថ្ងៃ4ខែ7 1997ខ្ញុំបានមកដល់ខេត្តបុរីរាមនេះខ្ញុំមកបាន2ដងហើយខ្ញុំពិតជាសប្បាយរីកណាស់បើបានខ្ញុំមកដល់ក្លឹបបុរីរាមនេះហើយក៏ខ្ញុំធ្លាប់ពីមុនមកក៏ខ្ញុំធ្លាប់លេងជាមួយក្លឹបបុរីរាមដែរពីព្រោះពីមុនមកArmy FC បានប្រកួត friendly match នៅប្រទេសថៃខេត្តបុរីរាមចាញ់ដែលលទ្ធផល friendly 3-0បាទសម្រាប់ប្រទេសរបស់កម្ពុជាក្នុងវិស័យកីឡាបាល់ទាត់របស់យើងហើយនៅអ្នកគ្រប់គ្រងនៅប្រទេសកម្ពុជានៅលីកកំពូលរបស់យើងគឺចំនួនអ្នកsupport គេហៅ fan អ្នកគ្រប់គ្រងគឺប្រហែលជា50000នាក់សម្រាប់ខ្ញុំគិតថាបើខ្ញុំចង់ឲ្យអ្នកគ្រប់គ្រងទាំងអស់ឥឡូវនេះខ្ញុំបានមកវឹកហាត់ឬក៏មួយមកបណ្ដោះបណ្ដាខ្លួនឯងអភិវឌ្ឍសមត្ថភាពរបស់ខ្ញុំដើម្បីចូលលេងឆ្នាំក្រោយ season ថ្មីជាមួយក្លឹបបុរីរាមនេះខ្ញុំសូមបងប្អូនអ្នកគ្រប់គ្រងនៅប្រទេសកម្ពុជារបស់យើងមកគ្រប់គ្រងក្លឹបបុរីរាម support ក្លឹបបុរីរាមទាំងអស់គ្នាបាទខ្ញុំគិតថាសម្រាប់ខ្លួនខ្ញុំហើយខ្ញុំបានមកដល់នៅក្លឹបបុរីរាមនេះខ្ញុំតាំងចិត្តមួយថាខ្ញុំនឹងអាចបញ្ចេញសមត្ថភាពឲ្យឡើង up level បន្ថែមទៅខ្លួនខ្ញុំទៀតបាទដើម្បីឲ្យខ្លួនខ្ញុំកាន់តែខ្លាំងហើយនឹងកាន់តែបច្ចេកទេសកាន់តែខ្លាំងនៅអភិវឌ្ឍនៅក្លឹបបុរីរាមមួយនេះដោយលើកតម្កើងខ្លួនឯងនៅបច្ចេកទេសហើយនៅកម្លាំងបាទខ្ញុំគិតថាប្រហែលជាខ្ញុំអាចត្រឡប់ចូលទីលានវិញខ្ញុំនឹងគិតថាខ្ញុំនឹងខំប្រឹងដោះដាតសមត្ថភាពខ្លួនឯងឲ្យខ្លាំងដើម្បីប្រកួតប្រជែងយកកៅអីត្រៀមលីកនៅឆ្នាំបន្ទាប់ទៀតបាទក៏សូមអរគុណដល់អ្នកគ្រប់គ្រងនៅប្រទេសកម្ពុជារបស់យើងសូមឲ្យបងប្អូនងាកមកគ្រប់គ្រងក្លឹបបុរីរាមដែលក្លឹបថ្មីរបស់ខ្ញុំកំពុងតែចាប់ផ្ដើមសូមឲ្យបងប្អូនចូលទស្សនាឲ្យបានច្រើនកុសកហើយនឹងក្នុងកញ្ចក់ទូរទស្សន៍ផ្សេងទៀតបាល់ទាត់របស់រវាងកម្ពុជាហើយនិងថៃដើម្បីស្និទ្ធស្នាលជាមួយគ្នាទៀតបាទសម្រាប់ខ្ញុំបានមកដល់ខេត្តបុរីរាមបាន2ថ្ងៃបាន2ដងហើយពីមុនខ្ញុំបានមកជាមួយក្រុមរបស់ខ្ញុំ
Army FC គេហៅ Defense of Cambodia ប្រកួត friendly match ជាមួយក្លឹបបុរីรัมย์តែលើកនេះផ្ទាល់គឺខ្ញុំបានបង្ហាញម្ដងទៀតដែលនៅក្លឹបមួយនេះហើយខ្ញុំនឹងបរិងសមត្ថភាពខ្លួនឯងឲ្យខ្លាំងបន្តទៀតដើម្បីអភិវឌ្ឍខ្លួនឯងខ្ញុំពិតជាមានអារម្មណ៍សប្បាយចិត្តបំផុតដែលបានក្លឹបបុរីรัมย์មើលឃើញរូបខ្ញុំដែលគាត់ជ្រើសរើសខ្ញុំបានមកប្រកាន់ក្លឹបមួយនេះ